បងប្អូនកូនក្មួយទាំងអស់គ្នារីករាយមកកាន់ page Food House ហើយនិង channel YouTube Food House ថ្ងៃនេះនាងខ្ញុំនាំជូននៅមុខម្ហូបមួយដែលបានសន្យាគឺកាពិខិនកាពិបុកតាមបែបបុរាណខ្មែរកាពិបុកបង្គាហ្នឹងរួចហើយដូច្នេះឥឡូវដល់កាពិខិនគ្រឿងផ្សំមានកាពិខិនគឺមានកាពិយើងរើសកាពិឬគីអ្នកកពតហៅគីអ្នកភ្នំពេញហៅកាពិយើងរើសគីដែលមានដែលឈ្ងុយហើយអត់មានដីតែយើងរើសមើលឲ្យស្អាតរកអ្នកធ្វើណាដែលបានស្អាតហើយដោយធម្មជាតិសាច់ជ្រូកនេះខ្ញុំប្រើកាពិប៉ុណ្នេះឬក៏គីប៉ុណ្នេះសាច់ជ្រូកប្រហែលជា3ខាំទេស្ករត្នោតសណ្តែកដីប្រហែលប៉ុណ្នេះហើយនឹងម្ទេសក្រៀមម្ទេសឆ្អើហ្នឹងយើងត្រូវលាងទឹកឲ្យស្អាតជាមុនលាងឲ្យស្អាតហើយយើងដាក់លាងមុនគេដើម្បីឲ្យម្ទេសនឹងមានសភាពទន់យើងចិញ្ច្រាំឆាប់ម៉ត់ហ្នឹងយើងលាងឲ្យហើយលាងស្អាតហើយបន្លែគ្រឿងនេះមានតែប៉ុណ្្នឹងទេហើយនឹងនេះខ្ទឹមសខ្ទឹមក្រហមសម្រាប់ចិញ្ច្រាំដាក់កាពិដែរហើយបន្លែមានត្រសក់មានត្រប់ឆ្ងាញ់ជាងគេជ្រលក់កាពិហ្នឹងត្រប់គឺមានរសជាតិចាប់ជាមួយគីកាពិឆ្ងាញ់ណាត្រប់ហ្នឹងយើងអាចយកមកចៀននិងអាំងបានហើយនឹងបន្លែដទៃទៀតដែលបងប្អូននិយមចូលចិត្តក៏ធ្វើជាជ្រលក់បានដែរអត់ទាស់ខុសអីទេអ្វីដែលយើងជឿជាក់ថាជាជ្រលក់ឆ្ងាញ់ហើយនឹងម្សៅបំពងម្សៅស្រួយយើងអាចលាយបើម្សៅបំពងនេះតិចយើងអាចលាយម្សៅមីឬម្សៅអង្ករបន្តិចក៏បានដែរអានេះដើម្បីជ្រលក់ត្រប់ចៀនម្សៅនេះណាដូច្នេះវិធីធ្វើដំបូងយើងត្រូវលាងទឹកម្ទេសនេះឲ្យស្អាតឲ្យទន់រួចហើយយើងចិញ្ច្រាំឲ្យម៉ត់ទុកមក10សិនទៅហើយយើងចិញ្ច្រាំសាច់ជ្រូកដំខ្ទឹមសអស់ទាំងពីរសាច់ជ្រូកប៉ុណ្្នឹងប្រហែលជាខ្ទឹមសប៉ុណ្្នឹងឯងចិញ្ច្រាំឲ្យម៉ត់ជាមួយសាច់ជ្រូកហើយនឹងខ្ទឹមក្រហមយើងដាក់ប្រហែលជា2ឬ3ហើយសល់ពីនឹងយើងពុះជាដុំធំសម្រាប់ដាក់ចូលក្នុងកាពិខិនពេលដែលជិតឆ្អិនយើងចិញ្ច្រាំសាច់ជ្រូកជាមួយខ្ទឹមសខ្ទឹមក្រហមម៉ត់ហើយយើងដាក់គីដែលប៉ុណ្្នឹងចូលចិញ្ច្រាំលាយគ្នាឲ្យម៉ត់សណ្តែកដីលីងហើយអុំឲ្យស្អាតបុកកុំឲ្យម៉ត់ពេករួចហើយយើងដាក់ខ្ទះមកពេលដែលខ្ទះក្តៅយើងចាក់ប្រេងបន្តិចរួចហើយយើងដាក់ម្ទេសឆ្អើដែលយើងច្រាំម៉ត់ហ្នឹងដាក់ចូលក្នុងប្រេងយើងឆាម្ទេសឲ្យឈ្ងុយកុំដាក់ភ្លើងខ្លាំងពេកឲ្យប្រេងដែលឆាហ្នឹងឡើងក្រហមមានពណ៌ស្រស់ល្អឈ្ងុយហើយកុំឲ្យខ្លោចណាយើងត្រូវដាក់ភ្លើងតិចបានហើយឲ្យឈ្ងុយម្ទេសហើយយើងចាក់សាច់ជ្រូកដែលយើងចិញ្ច្រាំជាមួយខ្ទឹមសខ្ទឹមក្រហមនិងគីហ្នឹងដាក់ចូលឆាវាឆាឲ្យឈ្ងុយឆាហើយយើងដាក់សណ្តែកដីដែលយើងបានកិនរួចហើយហ្នឹងដាក់ចូលហើយយើងដាក់ស្ករត្នោតគីប៉ុណ្ណឹងស្ករត្នោតប្រហែលចិត្តអស់ប៉ុណ្ណឹងដែរនេះឬក៏តិចជាងនឹងតិចស្មានមើលដាក់ផងភ្លក់ផងហើយយើងគីយើងប្រើឲ្យគីមានជាតិអំបិលដូច្នេះយើងអត់ត្រូវដាក់អំបិលឬទឹកត្រីថែមទៀតទេយើងឆាឲ្យឈ្ងុយហើយមើលតែចិត្តឆ្អិនយើងដាក់ខ្ទឹមក្រហមដែលយើងបានខ្ទឹមក្រហមដែលនៅសល់ហ្នឹងដែលយើងបានពុះជា4ប៉ុណ្ណឹងយើងពុះជា3ឬជា4ទៅយើងដាក់ចូលឲ្យខ្ទឹមហ្នឹងឡើងលលោងល្អឲ្យកគីនឹងចូលជាតិល្អយើងភ្លក់មើលទៅតាមរសជាតិដែលយើងចូលចិត្តជាការស្រេចរួចហើយយើងងាកមកធ្វើត្រប់ដើម្បីជ្រលក់គ្រឿងអន្លក់ម្ដងអន្លក់ហ្នឹងស្ពៃក្តោបយើងមិនបាច់ធ្វើអីទេយើងលាងឲ្យទឹកឲ្យស្អាតសម្រាប់ជ្រលក់ហើយនឹងជាពិសេសគឺត្រប់យើងយកទៅអាំងក៏បានយើងអាចយកទៅអាំងនៅក្នុងហ្វួរឬក៏ចង្កានធ្យូងអាំងវាបកសបកឲ្យស្អាតដាក់លើចានពុះកាត់វាជាកង់ជ្រលក់កាពិហ្នឹងក៏ឆ្ងាញ់ដែរហើយនឹងចៀនយើងចិតសបកជាឆ្នោតពុះវាស្ដើងហើយជ្រលក់ម្សៅដាក់ចៀនសម្រាប់ញ៉ាំជាមួយនឹងគីនៅកាពិខិនហ្នឹងដូច្នេះឥឡូវនេះយើងទៅធ្វើទាំងអស់គ្នាតោះយើងអនុវត្តទាំងអស់គ្នាទើបបានយើងយល់ណាកូនក្មួយទាំងអស់គ្នាតោះយើងនាំគ្នាអនុវត្ត
។